គួរឲ្យបារម្ភណាស់អស់ពីឥណ្ឌាឥឡូវនេះចូលដល់ប៉ាគីស្ថានម្ដងពលរដ្ឋរាប់ពាន់នាក់ប្រជ្រៀតគ្នាធ្វើពិធីសាសនាបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះយើងងាកមកមើលប្រទេសឥណ្ឌាជាអន្លើដែលត្រូវបានបាត់បង់ជីវិតរាប់ពាន់នាក់នៅក្នុងមួយថ្ងៃមួយថ្ងៃហើយមានមនុស្សរាប់សែននាក់ដែលបានឆ្លងនឹងជំងឺ COVID-19 នៅពីថ្ងៃចុងក្រោយនេះថ្ងៃទី6ថ្ងៃទី7ប្រទេសឥណ្ឌាត្រូវបានរកឃើញថាមានអ្នកឆ្លងមិនក្រោមពី4សែននាក់លើសឡើយនៅក្នុងសកម្មភាពមួយនេះប្រជាពលរដ្ឋឥណ្ឌារាប់ម៉ឺននាក់បានបាត់បង់ជីវិតបាត់ទៅហើយហើយនៅក្នុងសកម្មភាពមួយនេះដោយសារតែសកម្មភាពជួបជុំសាសនាដោយសារតែសកម្មភាពជឿជាក់សាសនាជាងជឿជាក់លើសុខាភិបាលឥឡូវនេះយើងងាកមកមើលប៉ាគីស្ថានវិញម្ដងដែលពួកគាត់នាំគ្នាបានគោរពសាសនាដែលជឿជាក់ថាសាសនាគឺជាអ្នកដែលធ្វើឲ្យបញ្ចប់នៃជំងឺ COVID-19 សាសនាអាចជួយឲ្យពួកគាត់រួចផុតអំពីជំងឺដ៏កាចសាហាវនេះដោយមិនចាំបាច់ជឿជាក់ទៅលើសុខាភិបាលនៃប្រទេសខ្លួនប្រទេសប៉ាគីស្ថានបានរៀបចំពិធីបិទសាលារៀននិងហាងលក់ទំនិញទាំងអស់ក៏ត្រូវបានបិទនៅពេលល្ងាចដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 មិនត្រឹមតែប៉ុណ្ណោះប្រទេសមួយនេះមានវិធានការតឹងរឹងណាស់ដោយបានដាក់កម្លាំងទ័ពចល័តរៀងរាល់ថ្ងៃគ្រប់ទីកន្លែងដើម្បីធានាឲ្យបានមិនឲ្យមានករណីចូលនៅក្នុងសហគមន៍ជាបន្តបន្ទាប់ទៀតនោះឡើយយ៉ាងណាមិញគេក៏ឃើញពលរដ្ឋប៉ាគីស្ថានខ្លះបានសម្ដែងនូវការខកចិត្តចំពោះរដ្ឋាភិបាលដែលបានអនុញ្ញាតឲ្យមានការប្រារព្ធពិធីសាសនានៅពេលដែលប្រទេសកំពុងតែបានស្ថិតនៅក្នុងបន្ទាត់ក្រហមនៅឡើយពិធីសាសនាបែបអ៊ីស្លាមត្រូវបានប្រារព្ធធ្វើឡើងនៅតាមវិហារនៅទីក្រុងធំៗនៃប្រទេសប៉ាគីស្ថានដោយមានមនុស្សចូលរួមមិនក្រោម2000អ្នកនោះទេអ្នកទាំងនោះគឺត្រូវបានមើលឃើញថាមិនបានទេសាកំលៀតមិនពាក់ម៉ាស់មិនការពារតំបន់ហានិភ័យដោយខ្លួនឯងអាចបង្កើតឲ្យមានការរីករាលដាលនៃជំងឺ COVID-19 និងមានសភាពកម្រិតខ្ពស់មែនទែនគិតមកត្រឹមថ្ងៃនេះប្រជាពលរដ្ឋនៃប្រទេសមួយនេះដែលជាប្រទេសជាប់ព្រំប្រទល់គ្នាជាមួយនឹងប្រទេសឥណ្ឌាស្របពេលដែលប្រទេសមួយនេះកំពុងតែស្ថិតនៅក្នុងស្ថានភាព COVID-19 ក្នុងបន្ទាត់ក្រហមហើយមិនត្រឹមតែប៉ុណ្ណោះជាប់នឹងប្រទេសឥណ្ឌាដែលជាប្រទេសកំពុងតែរីករាលដាលខ្លាំងនៃជំងឺ COVID-19 បំលែងខ្លួនថ្មីប៉ាគីស្ថានអាចនឹងស្ថិតនៅក្នុងប្រទេសមួយនៅក្នុងចំណោមប្រទេសឥណ្ឌាដែរហើយបើសិនជាប៉ាគីស្ថានមានផ្ទុះនៅជំងឺ COVID-19 បំលែងថ្មីចូលមកពីឥណ្ឌាឥឡូវនេះប្រទេសឥណ្ឌាមានករណីបាយឆ្លងនៃជំងឺ COVID-19 សរុបគឺមានចំនួនច្រើនណាស់គឺនៅក្នុងថ្ងៃនេះ410,000នាក់គឺនៅក្នុងថ្ងៃទី7ហើយបើអ្នកបានបាត់បង់ជីវិតគឺបានបាត់បង់ជីវិតរហូតទៅដល់18លានអ្នកបាត់ទៅហើយហើយនៅក្នុងករណីដែលវីរុសដ៏កាចសាហាវកំពុងតែយាយីប្រជាជនរាប់លានអ្នកនៅលើពិភពលោកជាពិសេសនៅក្នុងប្រទេសឥណ្ឌាដែលនៅពេលបច្ចុប្បន្ននេះកំពុងតែផ្ទុះនូវការរីករាលដាលយ៉ាងខ្លាំងបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like